ការចុះផ្សាយលើកទី1របស់កាសែតឬកាឌៀនមិនប្រកាសថាខុសទេដែលនាំឲ្យគេកែនៅសំណេរលើកទី2នោះប៉ុន្តែហេតុអ្វីបានជាគេកែចំណុចទី1ខ្ញុំគិតថាកាសែតឬកាឌៀនអាចនឹងព្យាយាមការពារប្រភពរបស់ខ្លួននៅក្នុងរដ្ឋាភិបាលនៃប្រទេសកម្ពុជាឬក៏មនុស្សជិតស្និទ្ធនឹងលោកហ៊ុនសែនពីព្រោះរឿងស៊ើបអង្កេតបែបនេះណាគេមិនអាចបានព័ត៌មានពីរដ្ឋាភិបាលសាយប្រេសបានទេគឺគេស៊ើបពីមនុស្សដែលនៅក្បែរអ្នកពាក់ព័ន្ធនឹងតែម្ដងដូច្នេះហើយនៅពេលដែលលោកនាយករដ្ឋមន្ត្រីចាំប្រទេសហ៊ុនសែនគាត់ប្រតិកម្មខ្លាំងកាសែត The Guardian ទំនងជាពុំមានឯកសារភស្តុតាងដែលអាចបញ្ជាក់ឲ្យបានជ្រៅជាងនឹងថែមទៀតហើយមានតែប្រភពមួយហ្នឹងដូច្នេះមានតែព្រមកែដើម្បីព្យាយាមការពារប្រភពរបស់ខ្លួនតែនៅក្បែរលោកហ៊ុនសែននេះបើតាមខ្ញុំពិចារណាណាបាទចំណុចទី2ប្រភពសំអាងរបស់កាសែត The Guardian ខ្ញុំយល់ថាទំនងជាមិនខុសទេបើទោះបីជាការកែក៏ដោយហើយខ្លឹមសារកែពីទី1មកទី2នឹងក៏ដោយហើយគេចុះផ្សាយថាលោកហ៊ុនសែនប្រងសុំសញ្ជាតិនឹងក៏ដោយប៉ុន្តែកាសែត The Guardian អាចមានប្រភពតែមួយពីប្រទេសកម្ពុជាអញ្ចឹងទៅហើយក៏ពិបាកនឹងរកការសហការពីរដ្ឋាភិបាល Cyprus ដើម្បីនឹងបង្ហាញភស្តុតាងដូច្នេះមានតែបង្ខំចិត្តកែពីព្រោះរដ្ឋាភិបាល Cyprus គេមិនអាចទៅសហការបានទេវាខូចប្រយោជន៍របស់គេធំណាស់ប្រយោជន៍របស់គេលុយរាប់លានដុល្លារមិនតែពីក្រុមរបស់លោកហ៊ុនសែនទេក្រុមមេដឹកនាំសេដ្ឋីពុករលួយនៅលើសកលលោកច្រើនណាស់ដូច្នេះហើយប្រសិនបើរដ្ឋាភិបាល Cyprus គេផ្ដល់ភស្តុតាងនឹងទៅឲ្យកាសែត The Guardian ដូច្នេះវាប៉ះពាល់ទៅដល់អ្នកផ្សេងច្រើនទៀតម្ល៉ោះហើយវាប៉ះពាល់ទៅដល់ប្រយោជន៍របស់គេធំណាខ្ញុំគិតថាករណីនេះកាសែត The Guardian មិនអាចរកការសហការពីរដ្ឋាភិបាល Cyprus ដើម្បីការពារខ្លួនទេដូច្នេះមានតែព្យាយាមការពារខ្លួនដោយសារការកែអត្ថបទហើយរបៀបកែអត្ថបទនេះក៏អត់ច្រើនទៀតយើងមើលអត្ថបទទី1ហ៊ុនសែនដាក់ឈ្មោះហ៊ុនសែនអត្ថបទទី2នៅតែមានឈ្មោះហ៊ុនសែនដដែលទេគ្រាន់តែដាក់មនុស្សនៅក្បែរលោកហ៊ុនសែនប្រសិនបើកាសែត The Guardian ណាគេមិនមានចំណុចណាមួយដែលអាចបញ្ជាក់ថាមានការពាក់ព័ន្ធរបស់លោកហ៊ុនសែនទេណាគេដកឈ្មោះហ៊ុនសែនចេញហើយគេដាក់មន្ត្រីសំខាន់សំខាន់នៅក្នុងរដ្ឋាភិបាលដែលមិនប៉ះនឹងឈ្មោះហ៊ុនសែនតរតែសោះក៏ប៉ុន្តែលើកទី1ឈ្មោះហ៊ុនសែនលើកទី2នៅតែមានឈ្មោះហ៊ុនសែនដដែលទេគ្រាន់តែដាក់មនុស្សនៅក្បែរហ៊ុនសែន